បាទជាបឋមសូមជម្រាបសួរគណៈកម្មការក្រុម EV ទាំងអស់ហើយនិងមិត្តសហគ្រិនទាំងអស់គ្នាខ្ញុំបាទឈ្មោះឈុនសុកសានហើយពេលនេះខ្ញុំសូមធ្វើបទបង្ហាញទាក់ទងទៅនឹងអាជីវកម្មរបស់ខ្ញុំដែលមានឈ្មោះថាចំការរុក្ខលម្អចំការរុក្ខលម្អគឺមានឯកទេសបណ្ដុះបង្កាត់និងសាំរុក្ខជាតិលម្អដើម្បីលក់ចែកចាយទូទាំងប្រទេសមូលហេតុដែលយើងបង្កើតចំការរុក្ខលម្អដោយយើងមើលឃើញថាទំនោរប្រជាជនកម្ពុជាចាប់ផ្ដើមរីកចម្រើនផ្នែកសេដ្ឋកិច្ចអញ្ចឹងនៅពេលដែលគាត់មានរីកចម្រើនផ្នែកសេដ្ឋកិច្ចគឺគាត់មានតម្រូវការសាងសង់ផ្ទះប្រណិតៗជាច្រើនអញ្ចឹងគាត់ច្បាស់ជាមានតម្រូវការបំពេញផ្នែកផ្លូវអារម្មណ៍របស់គាត់ចង់អួតសម្ញែងឲ្យគេឃើញថាខ្លួនមានផ្ទះធំស្អាតប្រណិតនិងសួនច្បារស្រស់ស្អាតជាក់ជាមិនខាននេះគឺជាផលិតផលរបស់យើងយើងមានច្រើនលើសនេះសូម្បីតែជាងចឹងក៏យើងមានតគណៈកម្មការក៏មានចឹងក៏មានដែរអញ្ចឹងយើងមានឯកទេសទាំងអស់ហ្នឹងដូចនេះគឺការការកុងហ្វូការកដាស់អឺពទាព្រះអាទិត្យ Monstera រុក្ខជាតិលម្អស្លឹកអឺ Colotra ហើយនឹងពទាផ្សេងផ្សេងហើយនឹងពទាទាំងអស់ដូចជា Monstera ទាំងអស់នឹងជាដើមលើតុគណៈកម្មការក៏សិតតែជាផលិតផលដែលយើងអាចផលិតបានដែរគុណតម្លៃពិសេសរបស់ចំការរុក្ខាលម្អគឺយើងបដិញ្ញាកាត់បន្ថយការនាំចូលដោយលើកកម្ពស់ការដាំរុក្ខជាតិលម្អប្រកបដោយគុណភាពខ្ពស់នៅក្នុងស្រុកជំរុញការបង្កើតការងារនិងមុខរបរនិងការកសាងខ្សែសង្វាក់ផ្គត់ផ្គង់ប្រកបដោយនិរន្តរភាពនៅក្នុងប្រទេសកម្ពុជាហើយយើងបំពេញចិត្តអតិថិជនដោយផ្ដោតជាអត្ថិភាពទៅតាមតម្រូវការរបស់អតិថិជននីមួយៗ។